Cambodian Idol រដូវកាលទី2 When Veteran ជុំទី2ឧបធម្មបដិញ្ញមុខដោយហើយសច្ចៈបើកម្លាំងខារ៉ាបាវបំពុងហើបសៀងភីអ៊ីវសញ្ញារូបតាប៉េនាំដល់ក្មេងការឈូក2សូមស្វាគមន៍កម្មវិធី Cambodian Idol រដូវកាលទី2 When Veteran ជុំទី2ជាបន្ត15គូបានបញ្ចេញសមត្ថភាពរួចហើយដោយទទួលភាពជោគក៏បានទទួលលទ្ធផលរៀងៗខ្លួនផងដែរលូតអោបកគេនោះទីកចាច់ចេះអើពូពេកពូពូនៅក្នុងពេលនេះជាការបញ្ចេញសមត្ថភាពរបស់គូចុងក្រោយសម្រាប់ការប្រឡងប្រជែងនៅក្នុងវគ្គសិក្សាជុំទី2សួស្តីបាទសួស្តីបងសួស្តីបងបាទមកយ៉ាអូនសម្រាប់បទចម្រៀងនិងការវឹកហាត់របស់អូនទាំងពីរបេក្ខជនពីរនាក់នេះគឺម៉ាក់វាសនានិងសាមសុភ័ក្រមានអារម្មណ៍ថារំភើបដោយសារពួកខ្ញុំបានជាប់មកដល់ក្នុងចំណោមបេក្ខជន32នាក់ប៉ុន្តែពួកខ្ញុំទាំងពីរក៏មានការលំបាកផងដែរនៅក្នុងជុំទី2បាទក្នុងវគ្គនេះថាអាកាសធាតុប្រែប្រួលបាទអញ្ចឹងទៅពួកខ្ញុំរៀងបំពង់សម្លេងក៏រៀងយ៉ាប់បន្តិចដែរក្នុងការហាត់សមជំនឿវិបត្តិនេះហាក់ដូចជាមិនសូវរលូនតែពួកគេបានប្រឹងប្រែងទន្ទិញនិងព្យាយាមក្នុងការហាត់សមខ្លាំងមែនទែនជាមួយនឹងបទចម្រៀងក៏ពួកខ្ញុំរៀនពិបាកនៅក្នុងការសមក៏ដូចជាការហាត់ជាមួយគ្នាគឺមានបញ្ហាសម្រាប់ខ្ញុំមានបញ្ហាខ្លាំងមែនទែនបងគាត់អត់ទៅចាំដោយសារតែបទហ្នឹងគឺជាបទដែលខ្ញុំមិនដែរបានស្គាល់ហើយក៏មិនដែរបានលឺតែឥឡូវខ្ញុំបានលឺហើយសម្រាប់ខ្ញុំវាពិបាកខ្លាំងក៏ប៉ុន្តែខ្ញុំនៅជឿព្រោះតែអូនគិតថារូបបងជាលេងគាត់ឲ្យជាយមល់ព្រោះមិនឲ្យចាំបទចម្រៀងរបស់ហ្នឹងព្រោះថាពេលវេលាគឺសម្រាប់បេក្ខជនសម្រាប់ខ្ញុំនិងបេក្ខជនទាំងអស់គ្នាគឺមានពេលវេលាស្មើគ្នាអញ្ចឹងខំធ្វើមិនធ្វើឲ្យបានល្អត្រូវជឿជាក់លើខ្លួនឯងកាលណាយើងអារម្មណ៍យើងកាលណាយើងអារម្មណ៍យើងអត់ចេះបត់ហ្នឹងអញ្ចឹងយើងជឿជាក់ថាព្រះជួយថាពិតព្រះលេងចូលមកពីយើងឲ្យច្បាស់ខ្លួនយើងយើងវិភាគមើលថាហាត់នេះមកគឺរយៈពេលខ្លីដូចគ្នាគេហាត់បានយើងហាត់បានដល់ទៀតការហាត់សមជាមួយលោកគ្រូភ្លេងហាក់ដូចជាបានប្រសើរជាងពេលសមជាមួយដៃគូចាំមើលពេលពួកគេជ្រៀតនៅមុខគណៈកម្មការយ៉ាងណាទៅវិញទោះបីជាយ៉ាងម៉េចក៏ដោយថ្ងៃនេះខ្ញុំនឹងខំជាមួយនឹងដៃគូរបស់ខ្ញុំខ្ញុំនឹងខំឲ្យអស់ពីសមត្ថភាពដើម្បីយកជាទៅដល់វគ្គបន្តទៀតបន្តអូខេបងដឹងថារយៈពេលតែ24ម៉ោងដែលត្រូវទៀមទាឲ្យបងអូនទាំងពីរវឹកហាត់បទចម្រៀងមួយបទឲ្យបានល្អអញ្ចឹងនៅក្នុងនាមជាបេក្ខជនមួយរូបមិនថាជាបេក្ខជនឬជាអ្នកចម្រៀងឯងទាមទារឲ្យយើងត្រូវចេះបទចម្រៀងគ្រប់ប្រភេទគ្រប់បទទាំងអស់ហើយក៏ជាលក្ខខណ្ឌនៃកម្មវិធីផងដែរដែលតម្រូវឲ្យយើងត្រូវតែពុះពៀធ្វើឲ្យបានណាក្នុងរយៈពេល24ម៉ោងដូចគ្នាអញ្ចឹងអូខេថ្ងៃនេះបងក៏ចង់ដឹងពីសមត្ថភាពរបស់អូនទាំងពីរដូចគ្នាឥឡូវនេះអាចទៅបានទៅអូនបានហើយបងអូខេបាទចាប់ផ្ដើមចំសម្រួលសម្របតាមចិត្តអូនប៉ុន្តែបេដូងមិនស្របកន្លងគិតរឿងផ្សេងទ្រទ្រាំអត់ធ្មត់តែចិត្តអំណត់រឹតបែងចែកវង្វេងវីវក់ព្រំស្រីចិត្តទៅទល់ចុះថាបរំខានតែចិត្តមិនហ៊ានជាមនុស្សគ្មានតម្លៃដូចមុនទើបមានស្មុនប្រែពោបេះដូង
ងបោះបង់ដោយគ្មានស្រណោះត្រគួបោះបោកខាសស្រោសំដីមាក់ងីដាក់តោកុំហូរឲ្យខោប្រុសស្នេហាឬអូស្និទ្ធចង់លះការពិតទំមាច់ទុកចិត្តព្រមមីមេតម្លៃដូចមុនទើបមិនស្ងួនប្រែពណ៌បេះដូងចោលបងដោយគ្មានស្រណោះត្រង់គួបោះបោកខាសស្រោសំដីមាក់ងាយដាក់តោកុំហោឲ្យខោព្រួស្នេហ៍ឬអូស្និទ្ធក៏ប្រាប់គេចិត្តគុំធ្វើឲ្យចិត្តបងលងអស់តម្លៃពេលស្រីអស់ចិត្តស្នេហ៍ព្រួលប្រែឲ្យអស់ចិត្តព្រោះក្បត់រូបបងក្បត់បងព្រោះមានថ្មីបងមើលទៅអ្នកទាំងពីរដូចជាជួបបញ្ហានៅក្នុងការប្រើប្រាស់ការទិញប៉រ៉ូលអត់តាន់បានចាំល្អអញ្ចឹងកាលណាតែយើងអត់ចាំប៉រ៉ូលអញ្ចឹងធ្វើឲ្យការច្រៀងរបស់យើងក៏ជួបឧបសគ្គច្រើនដែរពេល24ម៉ោងគឺជាពេលវេលាមួយដែលកំណត់ពីកម្មវិធីផ្ទាល់តែម្ដងហើយក៏ជាលក្ខខណ្ឌអញ្ចឹងនៅក្នុងការជ្រើសរើសបទចម្រៀងទៀតសោតគឺយើងបានតម្រូវនឹងថ្លឹងថ្លែងដោយសារយើងជឿជាក់ទៅលើសមត្ថភាពរបស់អ្នកទាំងពីរដោយសារប្អូនទាំងពីរអ្នកគឺជាបេក្ខជនដែលពោពេញទៅដោយសមត្ថភាពហើយក៏ទទួលបាននូវការអនុញ្ញាតទទួលយកប្អូនឲ្យទទួលបានជ័យជំនះមកកាន់វគ្គសៀធារ៉ោនជុំទី2ដូចគ្នាអញ្ចឹងពួកបងក៏ជឿជាក់និងទុកចិត្តទៅលើសមត្ថភាពរបស់ប្អូនដូចគ្នាអញ្ចឹងនៅក្នុងថ្ងៃនេះប្អូនបានសាងកំហុសច្រើននៅក្នុងបទចម្រៀងមួយបទនេះអាចនិយាយថាជាការដែលយើងមិនទាន់បានបំពេញគ្រប់គ្រាន់នៅចំណុចល្អនៅក្នុងបទចម្រៀងមួយបទនេះហើយក៏មិនទាន់ ready សម្រាប់វគ្គខាងមុខទៀតអញ្ចឹងបងជឿជាក់ថាឱកាសខាងមុខទៀតប្អូននឹងរឹតតែខិតខំប្រឹងប្រែងសម្រាប់ដោះខាត់សមត្ថភាពខ្លួនឯងដើម្បីឲ្យคลายទៅជាតារាចម្រៀងអាជីពមួយរូបដែលពោពេញទៅដោយសមត្ថភាពនៅថ្ងៃខាងមុខអរគុណអរគុណបងអរគុណសម្រាប់អ្នកទាំងពីរវាសនាហើយនិងសុភ័ក្របាទបងជឿជាក់ថាពួកយើងទាំងពីរនេះពិតជាខំប្រឹងខ្លាំងមែនទែនសម្រាប់វិញ្ញាសាថ្មីមួយនេះនៅក្នុងកម្មវិធីរបស់យើងទៅវាខ្លីមែនក៏ប៉ុន្តែនេះគឺជាភារកិច្ចហើយក៏ដូចជាការងារមួយសម្រាប់អ្នកជំនាញបើស្ិនយើងខ្លាចជាអ្នកជំនាញនៅថ្ងៃមុខទៀតការងារផ្សេងៗវានឹងទៀតដែលលឿនមែនទែនដែលត្រូវឲ្យយើងធ្វើយើងខ្ញុំទាំងអស់គ្នាសិតតែស្របឆ្លងកាត់អញ្ចឹងនេះគឺជាវិញ្ញាសាមួយនៃកម្មវិធី Cambodian Idol រដូវកាលទី2តម្រូវឲ្យពួកយើងចេញមកខាងក្រៅតាមវិវៈមួយរហូតដល់វគ្គនេះសម្រាប់ support ផ្ទាល់ប្អូនមានសំឡេងល្អសម្រាប់ថ្ងៃនេះផ្ទាល់ហើយសម្រាប់ប្រូជំនាញទៅបើជាផ្លាំងផ្លិចប៉ុណ្ណាក៏អត់ច្រើនដល់វាសនាដែរវាសនាយើងភ្លេចច្រើននៅក្នុងបទជំនឿមួយបទនេះអ្នកទាំងពីរសុទ្ធតែមានសលេងល្អយើងបងមានតែអរគុណបងការជូនពរបន្ទាប់ពីការសម្រេចលទ្ធផលមួយរបស់ពួកបងទាំង4នាក់អរគុណអូនអរគុណបាទពេលខ្លះការខំការគិតរបស់យើងពេកធ្វើឲ្យយើងនឹងមានជួបនៅបញ្ហាច្រើនសម្រាប់ខ្លួនឯងហើយបើដូចជាយើងដាក់បន្ទុកមួយនៅខ្លួនឯងអញ្ចឹងបន្ទុកនឹងតែប្រមាណនាទីទេគួរថាតើយើងទទួលដោយកម្រិតណានោះគឺជាលទ្ធផលរបស់យើងដែលយើងសម្រាប់បួនអ្នកនឹងឲ្យវិនិច្ឆ័យទៅឲ្យបួនទាំងពីរសម្រាប់នឹងវាសនាបងអូនហាក់ដូចជា
អូគិតពីប៉ារ៉ូលច្រើនពេកធ្វើឲ្យបងអូនភ្លេចច្រើនមែនតើបាទបងសំឡេងបងអូនល្អបងបងស្ដាយបងបងស្ដាយបងស្ដាយណាដែលមកដល់វគ្គនេះឲ្យបងអូនទុនទិញឲ្យធ្វើអត់បានជោគជ័យបងស្ដាយសោកស្ដាយជំនួសនៅក្នុងការធ្វើសុភ័ក្របងអូនខំអាការខំរបស់បងអូននឹងគឺទទួលមើលទៅសំឡេងរបស់បងអូនគឺទទួលលទ្ធផលល្អក៏ប៉ុន្តែនៅលើប្រូលចម្រៀងមួយផ្នែកក៏អូនក៏ជួបបញ្ហាដែរអញ្ចឹងអ្នកចម្រៀងតែតែមានភាពខិតខំនិងព្យាយាមព្រោះអាជីពមួយនេះបើសិនជាយើងគិតវិញថាជារឿងមួយស្រួលគ្រាន់តែច្រៀងក៏ប៉ុន្តែដល់ពេលបើសិនជាយើងធ្វើខ្លួនឯងនេះគឺយើងធ្វើខ្លួនឯងយើងដឹងថាតើការច្រៀងពិបាកយ៉ាងម៉េចការតស៊ូពិបាកយ៉ាងម៉េចការដែលយើងចង់បានលទ្ធផលមួយពិបាកយ៉ាងម៉េចអរគុណច្រើនអូនអរគុណបាទអរគុណចាភាពលំបាករបស់អ្នកទាំងពីរខ្ញុំយល់ថាវាពិតជាពិបាកមែនព្រោះថាពេលវេលាក៏ខ្លីហើយប៉ុន្តែដោយឡែកបេក្ខជនជាច្រើនគឺដូចគ្នាចាទទួលបាននៅលក្ខខណ្ឌបែបនេះដូចគ្នាតែសម្រាប់បងអូនទាំងពីរនៅក្នុងថ្ងៃនេះវាសនាបងស្ទើរតែថាមានកន្លែងខ្លះបងចង់ស្ដាប់ការច្រៀងរបស់បងអូនឲ្យបានធូរអារម្មណ៍ប៉ុន្តែបងអូនស្ទើរតែមិនបានសូម្បីតែមួយឃ្លាអញ្ចឹងពេលណានៃការផ្លិចបងអូនហ្នឹងគឺមិនផ្លិចធម្មតាផ្លិចច្រើនមែនតើអញ្ចឹងបងពិបាកហើយបងក៏សោកស្ដាយចំពោះការបញ្ចេញនៅសមត្ថភាពរបស់បងអូនពីព្រោះថាឡើងមកដល់វគ្គនេះមិនមែនឡើងសុកសុកយើងឡើងមកដល់បានទេគឺដោយសមត្ថភាពរបស់យើងទាំងពីរសមត្ថភាពសុទ្ធបានយើងអាចធ្វើបានទើបទទួលបាននៅការពេញចិត្តពីគណៈកម្មការទាំង4រូបអញ្ចឹងថ្ងៃនេះបងស្ដាយដោយឡាយសុភ័ក្រសំឡេងល្អការផ្លិចផ្លាំងប្រូនតិចតួចមិញរបស់បងអូនប៉ុន្តែបងនៅតែឃើញថាសំឡេងរបស់បងអូនគឺល្អហើយបងអូនខំដូចគ្នាប៉ុន្តែការខំមួយគឺផ្លិចនឹងផ្លិចឆឹងប៉ុន្តែដល់ពេលសុភ័ក្រអាចរំលឹកបានខ្លះខ្លះមកវិញអញ្ចឹងក៏នៅតែតសើរសម្រាប់ការខិតខំរបស់អ្នកទាំងពីរអរគុណចាអរគុណអញ្ចឹងនៅក្នុងពេលនេះជាពេលវេលាដែលពួកបងសុំពេលសម្រាប់ការពិភាក្សាអំពីសមត្ថភាពរបស់បងប្អូនជាក់ស្ដែងនៅក្នុងពេលនេះថាតើអ្នកទាំងពីរអាចបន្តទៅមុខទៀតឬក៏សមត្ថភាពរបស់បងអូនទាំងពីរត្រូវបញ្ឈប់ត្រឹមវគ្គនេះកញ្ញាខ្ញុំបាត់រហូតការសម្រាប់កតការជិះកតតែអាចទៅមុខបានអូខេបន្ទាប់ពីធ្វើការពិភាក្សារវាងគណៈកម្មការទាំង4បូកបញ្ចូលមតិគ្នាទាំង4រួមជាមតិតែមួយពួកបងទាំង4ពិតជាសោកស្ដាយចំពោះសមត្ថភាពរបស់បងអូនទាំងពីរដែលបងអូនធ្វើឲ្យមានការធ្វេសប្រហែសនៅក្នុងបទចម្រៀងមួយបទនេះបងពិតជាចង់ឃើញនៅសមត្ថភាពរបស់បងអូនច្រៀងឲ្យបានច្រើនឃ្លាច្រើនវគ្គអញ្ចឹងទៅដើម្បីងាយស្រួលនៅក្នុងការវិនិច្ឆ័យរបស់ពួកបងប៉ុន្តែសម្រាប់នៅថ្ងៃនេះអ្នកទាំងពីរបានសាងនៅកំហុសមួយដ៏ច្រើននៅក្នុងបទចម្រៀងមួយបទនេះដូច្នេះសម្រាប់អ្នកទាំងពីរលទ្ធផលគឺសូមចូលរួមសោកស្ដាយចំពោះវាសនាបងអូន
មិនអាចបន្តទៅកាន់វគ្គខាងមុខទៀតបានទេហើយក៏សូមចូលរួមសោកស្ដាយដល់សុភ័ក្រអូនក៏មិនអាចទៅបានដូចគ្នាអរគុណគណៈកម្មការ4រូបបានសម្រេចចិត្តរួមគ្នារួចហើយពិតជាសោកស្ដាយចំពោះអ្នកទាំងពីរពួកគាត់មិនអាចបន្តទៅវគ្គក្រោយទៀតទេមិនថ្ងៃនេះមិនមែនជាឱកាសរបស់យើងមកតែអត់អីអូនអាចថ្ងៃក្រោយណាណាអូខេតស៊ូតស៊ូឡើងថ្ងៃនេះអ្នកទាំងពីរសាងកំហុសសង្ឃឹមថ្ងៃក្រោយអ្នកទាំងពីរនឹងធ្វើឲ្យឃើញពីនឹងហើយប៉ិនប្រសពរបស់អ្នកហើយតែបន្តការព្យាយាមរបស់យើងទៀតណាបងណាអូខេនឹងហើយអូខេអូនអរគុណចាណាអឹមបូទៀនអាយដលរដូវកាលទី2វេនធីតរ៉ុនជុំទី2ឧបធម្មបដិញ្ញមុខដោយធ្វើសេចក្ដីបើកម្លាំងខារ៉ាបាវបំពុងហើបសៀងភីអ៊ីវសញ្ញារូបតាប៉េនាំដល់ក្មេងការឈុះ2